ថ្ងៃហ្នឹងរីករាយជាមួយនឹងអន្រឿនញ៉ាំអាហារពេលល្ងាចសុំឡើងគីឡូមកទំហឹងហ្មងដោយសារបានអាហារគេថាបែបម្ហូបហ្នឹងគឺធម្មជាតិធម្មជាតិសុទ្ធ100%អត់មានជាតិគីមីអញ្ចឹងណាបងអូនចាហើយបងអូនសាកទេមើលថាសត្វហ្នឹងសត្វអីគេឆ្ងាញ់ខ្លាំងឆ្ងាញ់សាហាវមែនតែនតែម្ដងចាសត្វហ្នឹងគឺឈ្មោះថាសត្វកុកហើយមិនមែនពងហ្នឹងពងកុកទេណាពងហ្នឹងគឺពងទាឯងបងអូនប៉ុន្តែគ្រប់ទិសទីកន្លែងត្រូវតែមានពងទាហ្នឹងហើយហើយច្បាស់លាស់ទៀតណាមកគូទៀតនេះអញ្ចឹងបងប្អូនមកញ៉ាំ អាហារពេលល្ងាចជាមួយអន្រឿនទាំងអស់គ្នាចាញ៉ាំសត្វកុកជាតិខ្លាំងជាតិមែនតែនដាក់យកដាក់យកសត្វកុកប្រហែល3 3ញ៉ាំម្នាក់ឯងជឿអត់អាអញ្ចឹងបងបងទាំងអស់គ្នា សម្រាប់ចង់បានអាហារពិសេសអាហារឆ្ងាញ់អាហារធម្មជាតិអីណាហ្នឹងហើយរកអាហារអីដែលប្លែកមាត់ពេលប្លែកមាត់ញ៉ាំបានច្រើនទោះអន្រឿនអញ្ចឹងញ៉ាំមកទំហឹងហ្មងចាញ៉ាំមកទំហឹងមនុស្សចាស់ហ្មងដោយសារដាក់ម៉ាត់ណាក៏ជាតិដាក់ម៉ាត់ណាក៏ជាតិហើយថា ហើយសម្រាប់មួយនេះវិញគឺត្រីហ្នឹងហើយត្រីផ្ទក់កូនត្រីផ្ទក់កូនត្រីផ្ទក់ស្រែដែរគឺធម្មជាតិសុទ្ធ100%ហើយបងអូនកុំឆ្ងល់ថាទៅរកឯណាបានហើយធ្វើមិនបានអាហ្នឹងគឺសុំអត់តន់ប្រាប់ឯងសុំញ៉ាំសិនហើយបងអូនណាខ្លះចូលចិត្តបែបធម្មជាតិធម្មជាតិអញ្ចឹង comment ខាងក្រោមវីដេអូមកអ្វីដែលពិសេសអ្វីដែលសំខាន់តែខ្ញុំថាឆ្ងាញ់គឺឆ្ងាញ់ហើយឆ្ងាញ់ដាក់មួយម៉ាត់ណាក៏ឆ្ងាញ់ដាក់មួយម៉ាត់ណាក៏ជាប់ចិត្តហើយនៅក្នុងនោះញ៉ាំទាំងអស់មួយឯងបាននឹកឃើញថាអូបើដាក់អំបិលម្រេចបន្តិចទៅច្របាច់ក្រូចឆ្មាទៅអូនឹងឆ្ងាញ់នឹងរឹតតែជាតិសាហាវទៀតអញ្ចឹងណាអញ្ចឹងក៏ចាប់ផ្ដើមធ្វើវឹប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 មកញ៉ាំហើយញ៉ាំទៀតញ៉ាំហើយញ៉ាំទៀតញ៉ាំឆ្ងាញ់មែនតែនតែម្ដងញ៉ាំឡើងលើសកំណត់លើសចំនួនហ្មងឯហ្នឹងចាញ៉ាំមកពេលហ្នឹងឡើងគីឡូហ្នឹងមួយបើ1ទៅ2គីឡូតែប៉ុណ្្នឹងឯងអត់មានអីទេណាមកខេត្តម្ដងម្ដងមកផ្ទះម្ដងម្ដងគឺដឹងតែឡើងគីឡូហើយបងអូនដោយសារវាប្លែកមាត់ញ៉ាំហើយជាប់ចិត្តញ៉ាំហើយជាប់បេះដូងញ៉ាំហើយដកមាត់អត់រួចហ្មងចេះជក់មាត់អញ្ចឹងណាអញ្ចឹងមកញ៉ាំបាយជាមួយអន្រឿនអាហារមកពេលហ្នឹងឡើងគីឡូទាំងអស់គ្នាកុំឡើងតែខ្ញុំតែឯងអញ្ចឹងណានិយាយពីមួយម៉ាត់ណាក៏ឆ្ងាញ់ដែរបងអូនហើយបាយហ្នឹងក៏រត់ទៅឆ្ងាញ់ទៀតអូសុំញ៉ាំម្ដាយហ្មងសัตว์កូនដៃញ៉ាំបាយកូនដៃមើលមាត់មើលក៏ដឹងដែរថាឆ្ងាញ់ប៉ុណ្ណាមែនអត់ណាអញ្ចឹងចាដើម្បីបានសុខភាពល្អរឹងមាំចូលជ្រើសរើសអ្វីដែលញ៉ាំហើយជួយទ្រទ្រង់សុខភាពរបស់យើងអ្វីដែលប៉ះពាល់ដល់សុខភាពរបស់យើងបងអូនគួរតែជៀសវាងខ្លះទៅយ៉ាងណាហើយក៏យើងមិនបានជៀសវាងភ្លាមគ្រប់100%ដែរយើងចាប់ផ្ដើមធ្វើសន្សំសន្សំដើម្បីយើងចេះស្រឡាញ់ខ្លួនឯងបើយើងចេះស្រឡាញ់ខ្លួនឯងពិតប្រាកដយើងចេះមើលថែសុខភាពខ្លួនឯងអ្វីដែលញ៉ាំហើយប៉ះពាល់ដល់សុខភាពយើងគឺយើងកុំញ៉ាំអញ្ចឹងណាអាអានេះគឺជាបទពិសោធន៍ពីអន្រឿនផ្ទាល់អ្វីដែលប៉ះពាល់ដល់សុខភាពហ្នឹងគឺខ្ញុំកាត់បន្ថយមិនបាន100%ក៏បានត្រឹម50ទៅ80%ដែរតែអ្វីដែលញ៉ាំហើយជំនួយសុខភាពញ៉ាំហើយជួយសុខភាពយើងល្អញ៉ាំហើយសុខ